ថ្ងៃនេះថ្ងៃទី9ខែ4ឆ្នាំ2025ហើយនេះមកមើលកន្លែងចាំកដោដមសពនេះស្លឹកចេកយើងកាប់កាប់អីវាមកដើមទៅប្រហែល10ធៀងហ្នឹង2ថ្ងៃស៊ីអត់អស់ទេនោះកដោហើយយើងវាំង សំណាញ់វាលបងវាមកជន់ទៅជាវាមានឆ្មាឬក៏ពស់ចូលហើយពីដំបូងឡើយខ្ញុំដាក់លាតទេប៉ុន្តែដល់ពេលហើយទៅដោយសារមានការសង្ស័យធ្លាប់បាត់ធ្លាប់អីចឹងទៅគេលោកមានសត្វពស់សត្វអីចូលស៊ីអញ្ចឹងណាហើយក៏ខ្ញុំដាក់ខុនដូឲ្យវាច្រើនបន្តិចមានកំប៉ុងដោះគោប្រយោជន៍ទឹកឲ្យវាអាចរត់គេចខ្លួនបានហើយ ថ្ងៃនេះយើងចូលមើលវាបន្តិចទៀតអីយ៉ាអត់មានអត់នេះនោះផើមផើមចង់អូនេះកូនអានេះកូនហើយជាកន្លះខែហើយធំហ៎ ហើយខ្ញុំឆ្លៀតដាក់ចិញ្ចឹមត្រីត្រីអានេះតើពណ៌ពូជលឿងហើយខាងក្រោមហ្នឹងខុនដូវាមើលមានណាត់អូមានចាំសបុកមួយនៅខុនដូមួយនេះបើពណ៌បើពណ៌ពូជលឿងហើយដូចជាកាត់សង្កៀបទៀតចេញកាឡាសង្កៀបនេះអំពើពណ៌សង្កៀប ខ្មៅអានោះពណ៌លឿងអានេះខ្មៅប៉ុន្តែសង្កៀបបងប្អូនយើងអ្នកលេងត្រីស្គាល់ហើយពូជសង្កៀបនេះសាកូនកូនកើតភ្លាមខ្ញុំចាប់ចេញហើយដោយសារវាកូនច្រើននេះមេបាមេបាអំពើពណ៌បងប្អូនយើង អានេះទើបកើតកូនងាកមិញហើយស្រងកូនវាចេញហើយខ្លាចវាស៊ីអេដូចសុខភាពដូចអត់សូវល្អមិញនេះអូអត់អីទេនេះលឿងលឿងសុតអត់តាន់ចេញពណ៌ទេនេះកូនកូនខ្មៅសុតនេះក៏កូនដែរ នេះមេបាលឿងសុតតើពណ៌លឿងសុតដូចខាងកូនយូមើលកដោទៅណាអស់ហើយអីយ៉ានេះសងំនេះអស់សងំនេះមើលខុនដូគេនៅក្រោមឯងមើលអត់មានមើលនេះនេះមានទេអញនេះ រៀបកាត់កូនអីនេះនេះអឺលបងបងអេបងអេមិនយ៉ាងអូនោះមានកូនតាអូមានកូនអាយ៉ានេះកូនហើយនេះក្នុងនេះមានទុនសាយពូជកម្មញីមានមកគូដែរនេះពណ៌ញាក់សាច់ហើយមើលរោមសេរីរោមហាប់តាអស់ហើយនៅក្នុងនឹងអស់ហើយនៅក្រៅមានមន់ទឿមានសេកមានស្កាកែវប៉ុន្តែថតតែក្នុងនឹងប៉ុណ្្នឹងឯងអរគុណអរគុណច្រើនអូមួយវិញទៀតសម្រាប់អ្នកចង់បានចង់សាកចិញ្ចឹមកដោឬក៏ត្រីអីហ្នឹងអាចតាក់ទងបានលេខទូរស័ព្ទ070 78 75 59 017 441 556 067 68 88 18ណាហើយអាចតាក់ទងសួរនាំបានអរគុណអរគុណច្រើន។